ប្រព័ន្ធឃោសនារបស់ក្រមឧបស្គលជំរញលោកពូទីននិងនយោបាយនៅវិមានក្រឹមឡាំងឲ្យលើកទ op លោកលុយផ្តួលរំលំរដ្ឋាភិបាលនៃប្រទេសហ្វាំងឡង់ព្រោះតែប្រទេសនេះខ្លាចជាសមាជិក NATO ទី31ជាផ្លូវការហៅនោះគណៈនេះគឺក្រៀមដែលរុស្ស៊ីលើកទ op 25ម៉ឺននាក់ ចូលលុកលុយប្រតិអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022វាចូលដល់ខេត្តទី14ហើយនៅខេត្តមេសាទនេះដែលតាមសេចក្តីរបាយការណ៍បាននឹងថាសង្គ្រាមពុះកញ្ជ្រោលយ៉ាងខ្លាំងនៅບັນดาក្រុងជីជ្រឿននៅភូមិខង្កៅនិងភូមិខកត្បូងប្រតិប៉ុន្តែរឿងដែលសំខាន់បំផុតមួយទៀតនោះដែលធ្វើឲ្យរុស្ស៊ី ជោគជិមឈីចាប់នេះបែកជាប្រទេសតូគីនិងប្រទេសហុងគ្រីសភារបស់ប្រទេសពីរនេះបានផ្ដាល់សេចក្ដីប ann ឲ្យប្រទេសហ្វាំងឡង់ដែលមានព្រំដែនលវឹងលវើជាប់នឹងរុស្ស៊ីខ្លាចជាសមាជិកនៃអង្គការ NATO ហើយពេលនេះអង្គការ NATO បានប្រកាសទទួលស្គាល់ហ្វាំងឡង់ជាផ្លូវការគឺមុនឲ្យធ្វើថ្ងៃទី11 12កក្កដានោះទីដែលកិច្ចប្រជុំនេះប្រព្រឹត្តទៅនៅ ព្រឹត្តិលីទូយេនីជាកិច្ចប្រជុំរបស់មេររណំនៃប្រទេសហ្វាំងឡង់នៃប្រទេសសមាជិក NATO 31ប្រទេសបូកនឹងមេររណំហ្វាំងឡង់ផងដែរប្រទេសហុងគ្រីនិងប្រទេសតូគីដែលទីបំផតទៅទូរស ୍କ ល់ហ្វាំងឡង់ជាសមាជិក NATO នោះគឺប្រទេសទាំងពីរនេះត្រូវបានមើលឃើញថាមានទំនាក់ទំនោចចិត្តสนិតជាមួយនឹងរបបនៅទីក្រុំូស្គូជាពិសេសជាមួយនឹងលោកពូទីនទាំងប្រធានាត្បែងទូ រីរេកឈីបអេដូកាននិងនយោបាយរដ្ឋមន្ត្រីហុងគ្រីអ៊ូតាវីតលអ៊ូតាបានស្តាយជីវមនុស្ស របស់លោកពូទីនជាមិត្តភក្តិរបស់លោកពូទីនបើនាយករដ្ឋមន្ត្រីហុងគ្រីមិនត្រឹមតែជាមិត្តភក្តិនោះទេគឺជាអាយ៉ាងរបស់លោកពូទីនទៀតផងដែលពួកប្រចាំប្រទេសដាក់ឲ្យបរិះនេះដូចនេះតែហុងគ្រីជាប្រទេសសមាជិក NATO ព្រោះនាយករដ្ឋមន្ត្រីនោះនេះឡើងកាន់នំណាចនៅហុងគ្រីនោះគឺក្រយពេលដែរមានរងមុនមុនគេសម្្រាច់ឲ្យហុងគ្រីចោលជាសមាជិក NATO ទៅទៅហុងគ្រីប្រកាសថាខ្លួនគីមិនចូលរួមផ្ដាល់ចំនួនណាមួយជាចំនួនយោធាទឹកឲ្យអ៊ុយក្រែននោះទីមិនតែបណ្ណោះហុងគ្រីប្រកាសថានឹងមិនចាប់ខ្លួនលូពូទីននោះទីបើទោះជាហុងគ្រីជាសមាជិករបស់សាភីអឺរ៉ុបក៏ដោយនោះហើយបើទោះជាលូពូទីនចូលមកទឹកដីនៃប្រទេសហុងគ្រីក៏ដោយនោះប៉ុន្តែចុងក្រោយនេះបាយជាប្រទេសហុងគ្រីផ្ដាល់សេចក្ដីប annt ឲ្យຟັງឡង់ជាសមាជិក NATO credibility Hungary ដល់ຝັງឡង់ឲ្យជាសមាជិក NATO បានតាំង៣ថ្ងៃប៉ុណ្ណោះប្រទេសទូគីសមាជិកសុភារបស់ប្រទេសនេះដែលនឹងក្រុងជន់ព្រឹត្តិការណ៍ម្នាក់ដែរនោះគឺលោកណាចរីជីបអេដូកាន ជាវិភៈរបស់លោកពូនទីនោះបាយជាអ៊ុយសច្ចាប័ណ្ណទៅຟັງລັງជាសមាជិក NATO ផងដែរនិយាយទៅប្រទេស30ប្រទេសនៃសមាជិក NATO មានតៃ២ប្រទេសនេះទេដែលបានផ្ដាល់សច្ចាប័ណ្ណចុងក្រោយគេឲ្យទៅຟັງລັງតែសូមជម្រាបថាຟັງລັງជាប្រទេសដែលមានព្រំដែនធំរវងល្ងួយបំផុតជាងគេទាំងអស់នៅសមុទ្របាល់តិកហើយមានព្រំដែនគោក ជាប់នឹងប្រទេសរុស្ស៊ីរហូតដល់ទៅ1300គីឡូម៉ែត្រឯណោះរុស្ស៊ីមិនក្នុង្វាំងឡង់ខ្លាចដាក់ပြစ်សុំជាសមាជិករបស់ NATO នោះគឺរុស្ស៊ីកម្រៀម្វាំងឡង់និងស៊ុយអែតយ៉ាងខ្លាំងរហូតដល់រុស្ស៊ីកម្រៀមដាក់បង្រៀយក្បាលគ្របនុគលីអែរនៅតាមព្រំដែនរបស់ខ្លួនជាប់នឹងព្រំដែននៃប្រទេស្វាំងឡង់ติดផងហើយកម្រៀមមិនឲ្យ្វាំងឡង់ក្លាយជាសមាជិក NATO នោះទីតែលើនេះ អង្គក <Adams> ារខ្ល <overseas> ้ายជាសមាជិក NATO ទី31ទៅហើយហ្វ <Interestingly> ាំងឡង់ចូលជាសមាជិក NATO ទី31ទៅហើយនៅពេលដែលហ្វាំងឡង់ក្លាយជាសមាជិក NATO គឺវាមានក្រុមឡង់មិនបានខេញប្រតិកម្មជាផ្លូវការនៅមួយ2ក្រសួងការបរទេសឬក្រសួងការរដ្ឋរបស់ប្រទេសនីតិអ្នកដែលប្រតិកម្មនិងហ្វាំងឡង់ក្លាយជាសមាជិក NATO នោះវិញគឺប្រព័ន្ធផ្សព្វផ្សាយ ប្រព័ន្ធឃោសនារបស់រុស្ស៊ីទៅវិញលោកទីសេចក្តីរាយការណ៍របស់ទស្សនាវដ្តី Newsweek នៃចក្រភពអង់គ្លេសបានបានដឹងនៅថ្ងៃទី2ខែឧសភានេះដោយស្រង់អ្នកធ្វើអត្ថាធិប្បាយជាច្រើនរបស់ប្រព័ន្ធផ្សព្វផ្សាយនៅទីក្រុងមូស្គូដោយទីក្រុងដោយប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសនេះបញ្ចេញអត្ថាធិប្បាយនយោបាយរបស់ពួកគីជំរុញឲ្យលោកពូទីននិងអ្នកនយោបាយនៅវិមានក្រឹមឡាំង លើកតបចូលទៅលោកលុយប្រទីតហ្វាំងឡង់ហើយគេប្រើពាក្យថារំដោះហ្វាំងឡង់ពីផងនោះដៃហ្វាំងឡង់คลายជា NATO ទៅហើយនៅពេលនេះប្រព័ន្ធឃោសនារបស់ រុស្ស៊ីបានបញ្ចេញនៅការធ្វើអត្ថាធិប្បាយរបស់ខ្លួនថាសមាជិកភាពរបស់ហ្វាំងឡង់ទី31នៃសមាជិក NATO នេះបាននាំឲ្យរុស្ស៊ីឆ្លៃទៅជាប្រទេសដែលងាយភ័យបំផុតក្នុងការដែរពួក NATO ជួលលុកលុយរុស្ស៊ីព្រោះគេដឹងថាហ្វាំងឡង់និងរុស្ស៊ីមានប្រំដែន គោលជាមួយគ្នាវែងសន្តិងសម្បំណាស់រហូតដល់ទៅ1300គីឡូម៉ែត្រឯណោះហើយបើហ្វាំងឡង់ដាក់ពឹងរីតប NATO នៅលើទឹកដីរបស់ខ្លួនមានន័យថាអសន្តិសុខមកដល់ទ្វีផ្ទះរបស់រុស្ស៊ីទៅហើយនៅពេលនោះប្រព័ន្ធខូសនារបស់រុស្ស៊ីបានផ្សាយយិទ្ធថាគេមិនត្រូវឲ្យហ្វាំងឡង់យកតប NATO តបអាមេរិកតបប្រទេសផ្សេងៗទៀតដាក់ពឹងរីនៅលើទឹកដីហ្វាំងឡង់នោះទីគឺរុស្ស៊ី ត្រូវតែរកមុខរបរតុបតុលគំរៀងកម្ហៃឬក៏យ៉ាងហោចណាស់ត្រូវតែទស្សកម្មភិបយូទីណាមួយដាក់ទៅលើហ្វាំងឡង់តែប្រព័ន្ធខុសណារបស់រុស្ស៊ីជាច្រើនប່າຍជាទូតថាមិនត្រឹមតែគំរៀងកម្ហៃទៅលើហ្វាំងឡង់ដោយសកម្មភិបវោហាសះសង្គ្រាមចត្តសានុទីគឺត្រេចប្រើទកម្មសកម្មភិបយូទីជាស្តែងតែម្ដងដែលពួកអ្នកវិភាករបស់ទីក្រុងមូស្គូនោះថាត្រូវតែលើកតបចូលលោកលុយហ្វាំងឡង់ គឺរំដោះប្រទេសនេះឲ្យបានប្រព័ន្ធខូសនារបស់ຝັງឡង់បានដឹកជឿទីថាឥឡូវនេះគេហៅថាបាຝັງឡង់យកតប NATO ដាក់នៅលើព្រំដែនរបស់ខ្លួនជាប់នឹងរុស្ស៊ីមានន័យថាវាដូចជាដាក់ជាប់នឹងរបងផ្ទះរបស់រុស្ស៊ីទៅហើយពេលនេះរុស្ស៊ីស្ថិតក្នុងស្ថានភាពផុយស្រួយបំផុតនីការវិរុញច្រានដោយកងទ័ពរបស់ NATO របបនៃទីក្រុង موسكو កាលពីមុនពេដែរហ្វាំងឡង់កំពុងតែរៀបចំខ្លួនសុំជាសមាជិក NATO ជាមួយនឹងស៊ុយអែតនោះគឺរុស្ស៊ីនេះព្រមានថាគិននឹងវាយប្រហារហ្វាំងឡង់ដោយអាវុធទំនើបទំនើបរំទាំងក្បាលគ្រាប់នុយក្លេអ៊ែរទីផងហើយព្រមានថានឹងដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅក្នុងតាមព្រំដែនរុស្ស៊ីហ្វាំងឡង់ទីផង ដល់ពង្រឹងទ័ពនូក្លេអែររបស់ខ្លួននៅជាប់នឹងຝាំងឡង់តែមកដល់ពេលនេះពំតាន់ឃីងមានប្រតិកម្មជាផ្លូវការណាមួយពីរបបនយោបាយក្រមវសុគមនុស្សទីវាក្រន់តែជាប្រតិកម្មរបស់ប្រព័ន្ធឃោសនារដ្ឋរបស់រុស្ស៊ីតែបំណងអ្នកឃោសនារបស់រុស្ស៊ីម្នាក់ឈ្មោះថាអាតុនចារ៉ាក់ឆែនโกដែលជាអ្នកវិភាគនយោបាយសម្រាប់រុស្ស៊ី ន yeah. ឹងប្រចាំនៅលើបੰដាញស្ទូទូសរបស់រុស្ស៊ីបាននិយាយថាយើងទឹកថារុស្ស៊ីត្រូវតែធ្វើផែនការឡើងវិញបើចង់បាញ់កម្ពុជាគឺលើកតបចូលទៅទៅរំដោះ្វាំងឡង់តែម្ដងឌីតេប៉ុន្តែសម្នூរកំពុងតែសួរថាតើរុស្ស៊ីហ៊ានលើកតបចូលលោកលួយ្វាំងឡង់ដែរឬទីនៅពេលនេះនៅគណៈដែររុស្ស៊ីខ្លួនគេផ្ដាល់ត្រឹមតែធ្វើសង្គ្រាមជាប់នឹងរបងផ្ទះរបស់ខ្លួនមួយផងដែរគឺប្រតិទិនអ៊ុយក្រែន មកដល់ពេលនេះចូលដល់ខែទី14ហើយរុស្ស៊ីគ្មានលទ្ធភាពក្នុងការវាយយកឈ្នះដំបន់ណាមួយនៃទឹកដីអ៊ុយក្រែនទូទាំងมันត្រឹមតែវាយផ្ដួលរំលំរដ្ឋាភិបាលអ៊ុយក្រែនទូទាំង subbite កំណត់គោលដៅណាមួយវាយយកឈ្នះឬកាន់កាប់បានទឹកដីមួយជ្រែកណាម៉តិតប្រកាសជាថ្មីទៀតនៅលើទឹកដីអ៊ុយក្រែនក៏ពុំអាចទៅរួចទូទាំងដោយសារតែរុស្ស៊ីនៅពេលនេះត្រូវបានគេមើលឃើញថាសមត្ថភាពបត់ថ្មជើងរបស់មហាអំណាចនេះស្រុតចុះ ខ្លាំងណាស់ទៅហើយហើយបើនិយាយពីរុស្ស៊ីបាត់បង់តបនៅលើសមរភូមិបើតាមប្រពုចចារកម្មរបស់អាមេរិកនោះគឺជាង220000នាក់អីណោះរថក្រោះរថពាសដែកប្រព័ន្ធកំភ្លើងធំរ៉ុកកែតប្រព័ន្ធមីស៊ីលអធំភិកច្ចៈយន្តហោះចម្បាំងនាវាចម្បាំងរថយន្តផោះភីដឹកក្របរំសែវរថយន្តផ្សេងផ្សេងទៀតបំពាក់ដោយកំភ្លើងយន្ត គឺបាត់បង់លើសមរភូមិរហូតដល់ទៅជាង20,000គ្រឿងឯណោះនៅខណៈនេះរុស្ស៊ីប្រកាសកំណើនទ័ព400,000នាក់ថែមទៀតហើយអ្នកជំនាញរបស់សារព័ត៌មានអាមេរិកមើលឃើញថារុស្ស៊ីគ្មានលទ្ធភាពដើម្បីរើសទ័ពឲ្យគ្រប់ចំនួន400,000នាក់ថែមទៀតនោះទេ ន <N> ៅគណៈដែរមហាអំណាចនេះធ្វើគំណានតបពីលើកមកហើយនោះគឺហើយចេះស័កឯកទេសសាងសង់ផ្ទះត្រជៀកកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជៀកកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ077272727 25 09548កាเร8និង065380កាเร9